ម្នាក់វាឈួតឬក៏វាបែកឆ្នាំមិនមិនដែរហ្នឹងដែរដែរស្គាល់អញ្ចឹងហ៎អូបាទឥឡូវនេះខ្ញុំទទួលបានព័ត៌មានមកថាំនេះកាប់ហើយយូរយូរនៅចាម៉ោង3ចុះមែនទេបាទម៉ោង3ជាងណាបាទប្រិមត្តកាប់ហើយម៉ោង3ឬ3:10នាទីបាទតែខ្ញុំទទួលបានព័ត៌មានបឋមពីបងប្អូនវិជ្ជាជីវៈរដ្ឋបានរៀបការមកខាងអង្គភាពខ្ញុំបាទមកដល់ពេលនេះយើងឃើញមានបាទកម្លាំងសមត្ថកិច្ចប៉ោះក៏លោកបានចុះមកដល់ដែរហើយចំណែកឯខាងអធិការមកណាអូខាងអធិការក៏លោកបានចុះមកដល់ដែរនេះប្រិមត្តយើងបាទហើយយើងប្រុងប្រយ័ត្នទាំងអស់គ្នាបាទជន់គេហៅទៅណាវិកលចរិតឬក៏បែកឆ្នាំឬក៏យ៉ាងណាទេបាទហើយក្មេងសិស្សសាលាគ្នាពងរៀនគ្នាពងយាមបាទនៅមុខសាលាសាលាកោសានេះមកកាប់គ្នាអញ្ចឹងហើយមានតែសនុំពោទៅដល់បងបងសមត្ថកិច្ចជួយចាប់ជនឲ្យដល់នោះបាទដើម្បីកោសាសនុំរឿងតាមទិដ្ឋិច្បាប់ផងបាទដើម្បីឲ្យຈັດការតាមទិដ្ឋិច្បាប់ផងកុំឲ្យមកអញ្ចឹងទៀតបាទហើយគ្នាសិស្សសាលាគ្នាពងរៀនសូត្រឲ្យមកកាប់គ្នាដល់មុខសាលាអញ្ចឹងបាទបែបជាមនុស្សឈួតម្ដងឬក៏បែកឆ្នាំម្ដងបែកឆ្នាំម្ដងបងណែអត់ដែរតែអង្គុយទៅពេលអង្គុយទៅឆ្លងទៅដល់បិទទីឆ្កែហ្នឹងកាត់យកមកអូហ่าអូនហ្នឹងតែម្នាក់ឯងទេម្នាក់ហឹមបាទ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 អូននេះក៏រត់ដែរតែរត់ទៅដួលរត់ទៅដួលហ៎ចាក់តាអ្នកកាប់នោះវានៅណាវានៅហ្នឹងទៅអីខាងនេះឯងទៅពេលកាត់យកមកឆ្លងទៅដល់បិទទីឆ្កែដល់កបិទទីឆ្កែហ្មងបងណែហឹមចេះចេះកន្លងមកដែរឃើញអាអ្នកកាប់នោះដែរអត់ឃើញមកតែថ្ងៃហ្នឹងបាទបាទបាទបែបជាមនុស្សវិកលចរិតក៏ដឹងឬក៏បែកឆ្នាំហ្នឹងបងណែបាទបាទអូបែកឆ្នាំយើងមិនថាគ្រឿងញៀនបាទបំផ្លាញទាំងអស់អញ្ចឹងឲ្យយើងប្រុងប្រយ័ត្នទាំងអស់គ្នាបាទយើងមើលឃើញទេនេះសិស្សសាលាគ្នាពងរៀនសុកសុកបាទមកកាប់គ្នាអញ្ចឹងបាទឥឡូវនេះឃើញខាងបងកំឡាំងអធិការក្រុងបាទក៏លោកបានចុះមកហើយបាទអូនេះខាងបងបលិសអធិការក្រុងបាទអូនបងសុភាតិចមើលណាបើអូនមិញណាណាកាប់យូរទេអើម៉ោង1ម៉ោងមុនអូនណែបាទបាទហើយអាអ្នកកាប់នោះមុនដំបូងដែរឃើញនៅណារ៉ាដែរណែដូចជាអត់ដែរបងសភាពមិនដែរអូនសភាពមិនដែរឬមនុស្សឈួតឬក៏បែកឆ្នាំដែរអូនខ្ញុំមកដឹងដែរប្រហែលជា7ដែរអូហើយអាអូននោះឈ្មោះអីគេដែរគេកាប់នឹងសុខុនសំណាងសុខុនសំណាងឯខនខនសំណាងឯបាទរៀនថ្នាក់ទីម៉ានដែរនៅសាលានេះ8អី8ចោ8ចោ8ចោឯអូទៀះនៅក្រោយវាមានសពមែនអត់អូនបាទអូបាទនៅគ្នាដែរគ្នានៅយាមសុខមិញឮថាអ៊ីនៅលោកថាមកទិញអីញ៉ាំសុខសុខរត់មកកាប់គ្នាហ្មងហើយមែនទេបាទអញ្ចឹងហើយបាទមកអរគុណច្រើនអូនណាមិញឃើញខាងកម្លាំងអធិការក្រុងក៏លោកបានចុះមកដល់ដែរបាទដើម្បីធ្វើការរុករោបន្ថែមទៀតបាទជនវិកលចរិតឬក៏បាទជនបែកឆ្នាំមិញប្រិមត្តយើងបាទមកកាប់ក្មេងសិស្សសាលាកំពុងតែរៀនបាទនៅកន្លែងសាលាកោសានេះប្រិមត្តយើងបាទហើយយើងអត់ដឹងថាយ៉ាងម៉េចយ៉ាងណាទេយើងទុកតឲ្យកម្លាំងជំនាញបាទសមត្ថកិច្ចបាទធ្វើការស្រាវជ្រាវបន្ថែមទៀតហើយសូមអរគុណមែនទែនទៅដល់បងប្អូនប្រិមត្តបាទរកការតាមដានពី Calendly តាមមកដល់ពេលនេះដែរវត្តមានខ្ញុំបាទតារាបាទក៏សូមលំអរកាយគោរពនឹងជំរាបលារាល់ពេលដែលខ្ញុំអធិប្បាយទៅមិនសមរម្យក៏សូមខន្តីវិទោសបាទសូមអរគុណបងប្អូនប្រិមត្តបាទ